លោកនាងជាទីមេត្រីព្រះមហាក្សត្រសម្តេចនរោត្តមសីហមុនីយាងចូលរួមព្រះរាជអធិបតីក្នុងទិវាប្រារព្ធខួបឯករាជ្យជាតិ9វិច្ឆិកានៅវិមានឯករាជ្យរាជធានីភ្នំពេញអ្នកនយោបាយមកពីគណៈបកប្រឆាំងយល់ថាទោះបីកម្ពុជាមានឯករាជ្យក្តីអ្នកនយោបាយខ្មែរសពថ្ងៃមិនទាន់ឯកភាពគ្នានៅឡើយទេសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់លោកប្រាជ្ញាអំពីរឿងនេះពីភ្នំពេញលោកនាងជាទីមេត្រីប្រិយពិធីបុណ្យឯករាជ្យជាតិប្រពៃឡើងដោយមានការចូលរួមដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងមន្ត្រីរបស់ស្ថាប័នជាតិគ្រប់ក្រសួងស្ថាប័នហើយក្នុងនោះក៏មានការចូលរួមរបស់គណៈបញ្ញោបាយទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាដែរអ្នកចូលរួមនៅក្នុងប្រិយពិធីនេះមានប្រមាណជា 20,000 នាក់តំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអេងជាអៀងយល់ថាបុណ្យឯករាជ្យជាថ្ងៃសំខាន់របស់ពលរដ្ឋខ្មែរហើយលោកតែងតែចូលរួមពិធីនេះជារៀងរាល់ឆ្នាំប៉ុន្តែលោកថាសម្រាប់ការចូលរួមនៅពេលនេះលោកមិនសូវសប្បាយចិត្តទេដោយសារឆ្នាំនេះនៅថ្ងៃនេះបើថាដែលមានការអវត្តមានឯកឧត្តមសំស៊ីឯកឧត្តមគឹមសិក្ខាដែលជាមេដឹកនាំជាន់ខ្ពស់របស់គណៈបក្សប្រជាជាតិនឹងវាឆ្លុះបញ្ជាក់ថាខ្មែរយើងអត់មានការឯកភាពគ្នានៅឡើយទេបាទប៉ុន្តែខ្ញុំជឿជាក់ថានឹងមានការឯកភាពគ្នានៅពេលខាងមុខបាទសិស្សរៀននៅសាលាវិទ្យាល័យអនុវត្តរាជធានីភ្នំពេញបង្ហាញការសប្បាយចិត្តនៅពេលដែលបានឃើញប្រទេសកម្ពុជាមានឯករាជ្យដូចនេះជាងនេះទៅទៀតយុវតីរដាលចង់ឃើញអ្នកនយោបាយខ្មែរឈប់ឈ្លោះគ្នាព្រោះប្រទេសបើអ្នកនយោបាយឈ្លោះគ្នាប្រទេសក៏គ្មានសន្តិភាពឯដែរចង់ត្រូវឲ្យមានសន្តិភាពប្រជាជាតិខ្មែរដូចគ្នាអញ្ចឹងរាល់ថ្ងៃនេះគាត់ឈ្លោះគ្នាអញ្ចឹងសម្រាប់អូនព្រួយបារម្ភខ្លះចាព្រួយបារម្ភខ្លះដែរព្រួយបារម្ភខ្លះយាហាប៉ះពាល់មានបាតកម្មអីប៉ះពាល់ដល់ប្រទេសជាតិអីចឹងចាកម្ពុជាបានទាមទារឯករាជ្យពីប្រទេសបារាំងកាលពីឆ្នាំ1953ព្រះមហាក្សត្រព្រះករណាព្រះបាទសម្តេចនរោត្តមសីហមុនីទ្រង់យាងប្រទានភ្លើងជ័យអមដោយប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានិងប្រមុខរដ្ឋាភិបាលព្រមទាំងសម្តេចព្រះសង្ឃទាំងពីរគណៈជាទម្លាប់ភ្លើងជ័យត្រូវរក្សាទុក3ថ្ងៃគឺមានន័យថារហូតដល់ល្ងាចថ្ងៃទី11ខែវិច្ឆិកាព្រះមហាក្សត្រនឹងយាងទៅពន្លត់ភ្លើងជ័យជាការកត់សម្គាល់នៅពេលរៀបចំពិធីឃើញមានការជជែកគ្នារវាងលោកហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាជាមួយតំណាងរាជគណៈបកសង្គ្រោះជាតិមួយចំនួនកាយវិការនេះហើយដែលធ្វើឲ្យអ្នកចូលរួមនិងប្រជាពលរដ្ឋមួយចំនួនចង់ឃើញនយោបាយទាំងពីរគណៈបកចូលតុចរចាដើម្បីបញ្ចប់វិបត្តិនយោបាយខ្ញុំប្រជាឲ្យស៊ីសេរីរីកាពីរាជធានីភ្នំពេញ